ប្រទេសអ៊ីតាលីបើកធ្វើសម្ពយុទ្ធនាវាចម្បាំងនៃក្រុមអង្គការយោធា NATO ដែលមាននាវាចម្បាំងយន្តហោះចម្បាំងរហូតដល់ទៅ100គ្រឿងចូលរួមពីប្រទេស NATO 22ប្រទេសយោងតាមសារព័ត៌មាន Naval News បានចុះផ្សាយថាសម្ពយុទ្ធ Alberto ឆ្នាំ2024ជាសម្ពយុទ្ធដ៏ធំបំផុតមួយទៀតរបស់អង្គការយោធា NATO នេះតែសម្ពយុទ្ធនេះប្រទេសដែលរៀបចំឡើងជាអ្នករៀបចំនោះគឺប្រទេសអ៊ីតាលីសម្ពយុទ្ធទ័ពជើងទឹកនិងទ័ពជើងអាកាសនេះចាប់ផ្ដើមហើយនៅថ្ងៃទី4ឧសភានេះជាមួយនឹងការចូលរួមដោយបុគ្គលិកកងទ័ព 9,500 នាក់មកពី22ប្រទេសហើយមាននាវាចម្បាំងមានយន្តហោះចម្បាំងមាននាវាមុជទឹកមានដ្រូនផងដែរដល់ទៅ100គ្រឿងសម្ពយុទ្ធនេះមានរយៈពេល4សប្តាហ៍សម្ពយុទ្ធនេះមានវត្តមាននៃនាវាចម្បាំងសត្វតែនាវាចម្បាំងប្រភេទវាយលុកដែលមកពីប្រទេសអេស្ប៉ាញប្រទេសបារាំងប្រទេសអ៊ីតាលីប្រទេសអង់គ្លេសនិងប្រទេសជាច្រើនទៀតដែលក្នុងនោះក៏មានក្រុមម៉ារីនទ័ពសហរដ្ឋអាមេរិកទៀតផងសម្ពយុទ្ធរួមគ្នាកើតថាម៉ូអាបតូឆ្នាំ2024នឹងត្រូវបានគេមើលឃើញពីវត្តមាននៃកងអង្គភាពមកពីកងទ័ពជើងគូកងទ័ពជើងអាកាសកងទ័ពជើងទឹកមានទាំងឆ្មាំសមុទ្រទៀតផងហើយបន្ថែមលើនេះមានបុគ្គលិកពេទ្យយោធាទៀតផងក៏ចូលរួមធ្វើសម្ពយុទ្ធផងដែរសម្ពយុទ្ធម៉ូអាបតូនេះគឺសម្ពយុទ្ធឆ្នាំ2024នេះត្រូវបានអ៊ីតាលីជាអ្នករៀបចំឡើងនេះគឺគេហៅថាម្ចាស់ផ្ទះវាមានរយៈពេល4សប្តាហ៍ហើយចាប់ពីថ្ងៃទី4ឧសភានេះតទៅសម្ពយុទ្ធនេះកំណត់គោលដៅក្នុងការពង្រឹងសមត្ថភាពកងទ័ពនៃអង្គការយោធា NATO ដែលមកពី22ប្រទេសសម្ពយុទ្ធនេះពង្រឹងសមត្ថភាពនាវាល្បាតឆ្មាំសមុទ្រផងដែរសម្ពយុទ្ធនេះក៏ពង្រឹងដែនលំហអាកាសនៃប្រទេស NATO ផងដែរនាវានៃប្រទេសអ៊ីតាលីអាដាមស្នៃអារីលីយ៉ូលើការរូលីសជាមេទ័ពជើងទឹករបស់អ៊ីតាលីនេះបានបញ្ជាក់ថាសម្ពយុទ្ធនេះគេហៅថាសម្ពយុទ្ធម៉ូអាបតូតនោះសម្ដៅធ្វើឲ្យមានទំនាក់ទំនងនិងបង្ហាញពីសមត្ថភាពសាមគ្គីគ្នានៃកងទ័ពនៃក្រុមប្រទេស NATO សាមគ្គីភាពនិងសមត្ថភាពរបស់ NATO គឺជាការបង្ហាញពីកម្លាំងរួមទប់ទល់នឹងករណីរបស់ប្រទេសទី3ដែលចង់បង្កសង្គ្រាមជាមួយនឹង NATO អាដាមនាវាជាទ័ពជើងទឹកនៃប្រទេសអ៊ីតាលី The Carolis បានបញ្ជាក់ទៀតថាដើមឡើយមានប្រទេសនៃសមាជិក NATO 11ប្រទេសប៉ុណ្ណោះចង់ចូលរួមសម្ពយុទ្ធនេះឥឡូវនេះគឺមានរហូតដល់22ប្រទេសសម្ពយុទ្ធនេះក៏មានក្រុមនាវាដើម្បីកំទេចមីនផងដែរគឺកំទេចមីនសមុទ្រដែលគេដាក់ពង្រាយវានៅលើលំហអាកាសនៃសមុទ្រមីឌីតេរ៉ាណេបើតាមអាដាមនាវាទូអូរីលីយ៉ូស The Carolis នៃទ័ពជើងទឹករបស់អ៊ីតាលីនេះបញ្ជាក់ថាលំហសមុទ្រដែលចាប់ដើមធ្វើសម្ពយុទ្ធនោះគឺនៅសមុទ្រមីឌីតេរ៉ាណេសមុទ្រមីឌីតេរ៉ាណេលាតសន្ធឹងដល់ទៅឈូងសមុទ្រខ្មៅហើយវាចូលទៅដល់តំបន់នៃមជ្ឈមបូព៌ាទៀតផងបច្ចុប្បន្ននេះនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនៅតំបន់មជ្ឈមបូព៌ារួចទៅហើយសហរដ្ឋអាមេរិកបានបញ្ជូននាវាផ្ទុកយន្តហោះ USS Eisenhower ទៅកាន់តំបន់មីឌីតេរ៉ាណេនេះក៏ត្រូវបានរាយការណ៍មកថានាវាផ្ទុកយន្តហោះរបស់អាមេរិកនេះក៏រងចាំធ្វើសម្ពយុទ្ធដែលរៀបចំដោយប្រទេសអ៊ីតាលីផងដែរនេះនៅសមុទ្រមីឌីតេរ៉ាណេអ៊ីតាលីជាសមាជិកនៃអង្គការ NATO ក្នុងចំណោមប្រទេស32ប្រទេសនេះអ៊ីតាលីជាប្រទេសដែលមានសក្តានុពលខ្លាំងមួយផងដែររបស់អង្គការយោធា NATO NATO មាន32ប្រទេសប្រទេសទី31និង32ជាប្រទេសចុងក្រោយបង្អស់ដែលទើបចូលជាសមាជិក NATO អំឡុងនៃរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះជាញឹកញាប់ NATO បានបើកធ្វើសម្ពយុទ្ធរបស់ខ្លួននៅសមុទ្រខ្មៅនៅសមុទ្រមីឌីតេរ៉ាណេសមុទ្រអាតិចនិងសមុទ្រអាឡាស្កាការធ្វើសម្ពយុទ្ធពេលខ្លះមានការដោះដូរគ្នាពីប្រទេសមួយទៅប្រទេសមួយកាលពីឆ្នាំទៅមិញចក្រភពអង់គ្លេសជាអ្នករៀបចំធ្វើសម្ពយុទ្ធក៏មានការចូលរួមដោយប្រទេសសមាជិក NATO ប្រមាណជាជាង20ប្រទេសផងដែរប៉ុន្តែភាគច្រើនតែដឹកនាំនិងរៀបចំដោយសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបញ្ជូននាវាចម្បាំងរបស់ខ្លួនទៅកាន់ឈូងសមុទ្រមីឌីតេរ៉ាណេទៅសមុទ្រអាតិចនិងសមុទ្រអាឡាស្កាដែលដាក់ពង្រាយនៅតំបន់សមុទ្រនោះអស់ទៅហើយនៅពេលណាដែលសម្ពយុទ្ធរបស់ NATO ជាសម្ពយុទ្ធនាវាជើងទឹកក្តីគឺនាវាចម្បាំងរបស់អាមេរិកត្រូវចូលរួមនៅតំបន់នោះការធ្វើសម្ពយុទ្ធរបស់ក្រុមយោធា NATO ក៏ចូលរួមផងដែរដោយប្រទេសស៊ុយអែតនិងហ្វាំងឡង់ជាសមាជិកថ្មីនៃអង្គការ NATO ហ្វាំងឡង់មានព្រំដែនជាប់នឹងរុស្ស៊ីដល់ល្វឹងល្វើយ
គឺជាប់នឹងព្រំដែនគោកមានប្រវែង1300គីឡូម៉ែត្រប្រទេសនេះបានធ្វើសមយុទ្ធទ្រង់ទ្រាយតូចជាញឹកញាប់ចាប់តាំងពីបានចូលជាសមាជិក NATO កាលពីថ្ងៃទី4មេសាឆ្នាំ2023ហើយការធ្វើសមយុទ្ធរបស់ហ្វាំងឡង់ក៏មានការធ្វើសមយុទ្ធដោយយន្តហោះចម្បាំងហោះពីសហរដ្ឋអាមេរិកផងដែរគេហៅថាយន្តហោះចម្បាំងសហរដ្ឋអាមេរិកនោះមានដូចជាយន្តហោះ S-35 F-22 Raptor ក៏មកធ្វើសមយុទ្ធនៅលើទឹកដីនៃប្រទេសហ្វាំងឡង់ផងដែរទាំងសមយុទ្ធតបជើងគោកទៀតផងអង់គ្លេសដែលបានដឹកនាំការធ្វើសមយុទ្ធតបជើងគោកនៅលើទឹកដីនៃប្រទេសហ្វាំងឡង់ផ្ទាល់គឺភ្លាមៗក្រោយពីប្រទេសនេះបានក្លាយជាសមាជិកទី31នៃអង្គការយោធា NATO រុស្ស៊ីដែលជាគូប្រជែងដ៏គ្រោះថ្នាក់របស់ NATO នេះរុស្ស៊ីក៏តែងតែធ្វើសមយុទ្ធតបជើងទឹកតបជើងអាកាសរបស់ខ្លួនផងដែររុស្ស៊ីធ្វើសមយុទ្ធម្ដងៗក៏គ្រឹកសមុទ្រខ្មៅនិងសមុទ្រអាតិកផងដែររុស្ស៊ីធ្វើសមយុទ្ធសិតតែបាញ់គ្រាប់ពិតៗទៀតផងទាំងរុស្ស៊ីនិង NATO តែងតែគម្រាមគ្នាទៅវិញទៅមកគឺរហូតមកដល់ពេលនេះនៅតែបន្តគម្រាមគ្នានៅឡើយនោះទីអ្វីដែលសំខាន់នោះគឺ NATO បារម្ភខ្លាចរុស្ស៊ីវាយលុករុយពីរុស្ស៊ីយកជ័យជំនះបានលើទឹកដីនៃប្រទេសអ៊ុយក្រែន NATO បារម្ភខ្លាចតែរុស្ស៊ីបើកាវាវរណាមួយលើទឹកដីនៃសមាជិករបស់ខ្លួនដែលមានព្រំដែនជាប់នឹងអ៊ុយក្រែននោះហើយក៏មានព្រំដែនជាប់នឹងរុស្ស៊ីផងដែរNATO បានបញ្ចេញយន្តហោះចម្បាំងកងទ័ពរបស់ខ្លួនទៅដាក់វង្រាយនៅលើទឹកដីនៃប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីមានដូចជាប្រទេសលីទុយានីឡាតវីអេស្តូនីហ្វាំងឡង់ស៊ុយអែតប៉ូឡូញហុងគ្រីប៊ុលហ្គារីរូម៉ានីសាធារណរដ្ឋឆែកសតែមានវត្តមានរបស់កងទ័ពសហរដ្ឋអាមេរិកអង់គ្លេសបារាំងអាល្លឺម៉ង់អ៊ីតាលីផងដែរនោះលោក James Stoltenberg អគ្គលេខាធិការយោធា NATO តែងតែព្រមានរុស្ស៊ីកុំឲ្យបង្កឲ្យកើតមានសង្គ្រាមជាមួយនឹងរុស្ស៊ី NATO ឯសោះព្រោះថា NATO មានកម្លាំងទ័ពខ្លាំងមហិមាដល់ទៅជាង2លានណាស់ឯនោះគឺ NATO មានសមត្ថភាពគ្រប់គ្រងក្នុងការប្រើប្រាស់អាវុធទំនើបទំនើបប្រសិនបើរុស្ស៊ីវាយប្រហារចូលទៅទឹកដីណាមួយនៃសមាជិក NATO ដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនហ្នឹងរុស្ស៊ីនោះតាមរយៈដោយសារតែស្ថានការតានតឹងនេះហើយដែលនាំឲ្យប្រទេសនៃសមាជិក NATO តែងតែបើកធ្វើសមយុទ្ធជាហោហាយជាញឹកញាប់របស់ខ្លួនដោយសារតែតានតឹងជាមួយនឹងរុស្ស៊ីនេះហើយនាំឲ្យប្រទេសនៃសមាជិក NATO តែងតែប្រឹងប្រែងកំណត់ធ្វើសមយុទ្ធជាបន្តបន្ទាប់រហូតមកដល់ពេលនេះ